ឯកឧត្តមហេងសួររដ្ឋមន្ត្រីក្រសួងកាងារនិងម្ដងម្ដាលវិជ្ជាជីវៈបានលើកទឹកចិត្តដល់សិស្សនិស្សិតឲ្យចូលរួមក្នុងការប្រកួតប្រជែងរ៉ូបូតឲ្យបានកាន់តែច្រើនបន្ថែមទៀតព្រោះជាពហុជំនាញដែលធ្វើឲ្យសិស្សនិស្សិតអាចមានលទ្ធភាពកាន់តែខ្ពស់ថែមទៀតដោយមិនត្រឹមតែមានជំនាញស្នូលរបស់ខ្លួនមួយមុខប៉ុណ្ណោះទេការលើកឡើងរបស់ឯកឧត្តមក្នុងឱកាសដែលចូលរួមជាសហប្រធានជាមួយនឹងឯកឧត្តមនិតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានបើកកម្មវិធីប្រកួតប្រជែងរ៉ូបូតថ្នាក់ជាតិលើកទី11នៅរសៀលថ្ងៃទី14ខែកក្កដាឆ្នាំ2024នៅឯពហុកីឡដ្ឋានជាតិមរតកដីជោឯកឧត្តមរដ្ឋមន្ត្រីបានលើកឡើងផងថាសិស្សនិស្សិតដែលចូលរួមការប្រកួតប្រជែងនេះនឹងបានរៀនសូត្រពីការធ្វើការងារជាក្រុមព្រោះថាការបង្កើតរ៉ូបូតនីមួយៗនេះត្រូវបានក្រុមពហុជំនាញផ្សេងៗគ្នាដូចជាជំនាញកម្មវិធីកុំព្យូទ័រជំនាញមេកានិកជំនាញអគ្គិសនីជាដើមហើយការមានជំនាញជាក់លាក់ច្បាស់លាស់សម្រាប់ជីវិតនេះគឺស្របទៅនឹងយុទ្ធសាស្ត្របัญចកោណរបស់រាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីដែលមានទិសដៅធ្វើឲ្យពលរដ្ឋម្នាក់មានជំនាញមួយយ៉ាងតិចប្រចាំជីវិតចំពោះមុខអ្នកចូលរួមជាង1000នាក់ឯកឧត្តមហេងសួរសង្ឃឹមថាអ្នកសិក្សាជំនាញបច្ចេកទេសទាំងអស់នឹងអាចប្រើប្រាស់បច្ចេកវិទ្យាដើម្បីសម្រួលដល់ការរស់នៅការប្រកបរបរអាជីវកម្មរបស់ពលរដ្ឋនិងសេដ្ឋកិច្ចឲ្យកាន់តែប្រសើរសូមបញ្ជាក់ផងថាកម្មវិធីនេះមានអ្នកចូលរួមប្រមាណជាជាង3000នាក់និងមានក្រុមនិស្សិតចំនួន9ក្រុមចូលរួមប្រកួតប្រជែងដែលមកពីគ្រឹះស្ថានសិក្សានានាចំនួន5រួមមានវិទ្យាស្ថានជាតិពហុបច្ចេកទេសកម្ពុជា NPIC វិទ្យាស្ថានបណ្ដុះបណ្ដាលបច្ចេកទេស NTTI បណ្ឌិតសភាបច្ចេកវិទ្យា Digital កម្ពុជា CADT សាកលវិទ្យាល័យជាតិគ្រប់គ្រងនំនិងវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជា ITC កម្មវិធីប្រកួតប្រជែងរ៉ូបូតថ្នាក់ជាតិលើកទី11ក្រុមប្រធានរបត់ការប្រមូលផលស្រូវដែលមានគោលបំណងដើម្បីផ្តល់ឱកាសដល់និស្សិតមកពីបណ្ដាវិទ្យាស្ថាននិងសាកលវិទ្យាល័យផ្សេងៗបង្ហាញសមត្ថភាពស្រាវជ្រាវនិងផលិតឧបករណ៍បច្ចេកវិទ្យារ៉ូបូតដោយផ្ទាល់ក្នុងការចូលរួមប្រកួតប្រជែងនិងស្វែងរកក្រុមជើងឯកសម្រាប់តំណាងកម្ពុជាទៅប្រកួតប្រជែងថ្នាក់អន្តរជាតិនៅក្នុងប្រទេសវៀតណាមនៅខែសីហានៃឆ្នាំ2024ខាងមុខនេះ